OK សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីក្នុងមេរៀន Adobe Premiere Pro 2023 Basic ថ្ងៃនេះដែរខ្ញុំមាន3ចំណុចដើម្បីចែករំលែកអ្នកទាំងអស់គ្នា OK អញ្ចឹងចំណុចទី1យើងមកដឹងពី tool មួយចំនួននៅក្នុង program panel ដែលចាំបាច់សម្រាប់ការប្រើប្រាស់និងជួយសម្រួលល្បឿនការងាររបស់យើងឲ្យកាន់តែលឿន OK ហើយចំណុចទី2សិក្សាអំពី speed duration OK speed duration គឺសម្រាប់បន្ថែមល្បឿនវីដេអូឲ្យកាន់តែលឿនជាងមុនឬក៏ធ្វើឲ្យវីដេអូ slow motion ឬក៏វាយឺតជាងមុនហើយចំណុចទី3គឺ handling video handling video គឺសម្រាប់ការបំបែកវីដេអូនិងសំឡេងឲ្យដាច់ចេញពីគ្នាដើម្បីស្រួលយើងយកមកប្រើប្រាស់បានតែសំឡេងឬក៏យកតែវីដេអូអត់សំឡេងក៏បានអូខេអញ្ចឹងយើងទៅមើលជាក់ស្ដែងអស់គ្នាអូខេអញ្ចឹងយើងរៀនពីចំណុចទី1យើងមកស្គាល់ tool មួយចំនួននៅកន្លែង program panel នេះអូខេអញ្ចឹងខ្ញុំសូមយកវីដេអូមួយសិនអូខេខ្ញុំទិញវីដេអូមួយចូលអញ្ចឹងមួយនេះយើងដឹងហើយអានេះសម្រាប់ចំណាំវាមួយនេះសម្រាប់ចំណាំនៅលើ program panel របស់យើងអូខេចុចមកវាលោតចំណាំនេះមានទាំងកន្លែងនេះទាំងកន្លែងនេះចុចមួយទៀតមកឬក៏ស M អូខេចុចស M ក៏បានអូខេទី2អូខេអញ្ចឹងពេលដែលយើងចុចកន្លែងនេះគឺសម្រាប់ remark នៅកន្លែង program panel អូខេប៉ុន្តែបើសម្រាប់យើង remark នៅក្នុងវីដេអូ track របស់យើងនេះអញ្ចឹងយើងចុចកន្លែងនេះពេលដែលយើងចុចកន្លែងនេះទៅវា add ចំណាំកន្លែងវីដេអូ track របស់យើងអូខេអញ្ចឹងខ្ញុំចុចឲ្យអ្នកនរគ្នាមើលពេលដែលខ្ញុំចុចអាហ្នឹងមកគឺវា remark នៅនេះប៉ុន្តែបើយើងចង់ remark នៅ program panel នេះចង់ remark នៅលើនេះអូខេអញ្ចឹងយើងចុចអានេះអូខេអញ្ចឹងខ្ញុំសូម remove វាចោលវិញអូខេអញ្ចឹងខ្ញុំសូម clear វាចោលអញ្ចឹងយើងមកដល់ចំណុចទី2ចំណុចនេះគឺសម្រាប់កាត់វីដេអូរបស់យើងអូខេយើងចុចចូលមកហើយដាក់មួយទៀតមកអូខេអញ្ចឹងវាសម្រាប់ crop វីដេអូបើសិនជាយើងចុចអានេះចុច list នេះបានន័យថាវីដេអូហ្នឹងវាកាត់ចេញតែម្ដងលុបចេញហើយវាសល់ចន្លោះនេះតែម្ដងអូខេអញ្ចឹងយើងចុចមកអូខេឃើញវាដាច់ទេអញ្ចឹងខ្ញុំសូមមក control C វិញសម្រាប់អានេះពេលដែលយើងចុច extract នេះចុចមកគឺវាដាច់ហើយអាវីដេអូក្រោយនេះគឺវាអូតូរត់មកជាប់អាកន្លែងដើមនេះអូខេអញ្ចឹងខ្ញុំចុចឲ្យមើលបបអានេះជាទូនាទីរបស់វាអូខេអញ្ចឹងខ្ញុំ control Z វិញអូខេខ្ញុំសូម clear នេះសិនអូខេអានេះពេលដែលយើង add mark in នេះ add mark in add mark out អញ្ចឹងយើងចង់មកដើម mark in ចុចអានេះមកឬក៏យើងចង់ទៅចុង mark out អូខេទៅដើមទៅចុងអូខេហើយ tool មួយនេះគឺសម្រាប់back មកក្រោយត្រឡប់មកក្រោយមកមួយ frame អូខេនេះវាមកមួយ frame អូខេអានេះទៅមុខមួយ frame អូខេហើយអានេះ play អូខេហ្នឹងយើងដឹងហើយអានេះរួចរាល់ហើយអានេះកាមេរ៉ាអូខេមុខនេះដូចនៅកន្លែងនេះដែរនេះដូចគ្នាអញ្ចឹងខ្ញុំប្រាប់ខ្លះទៀតខ្ញុំសូម clear នេះចោលអូខេអញ្ចឹងនៅមានអានេះ
anh ấy giờ toàn bạn đấng anh ấy ok chụp ok mà chẳng anh ấy mày anh ấy bây giờយើងបង្កើត mark in បង្កើត mark out អូខេអញ្ចឹងយើងចង់លុបវិញយើងគ្រាន់តែចុចនេះមកដក mark out ដក mark in អូខេហើយ tool មួយអានេះអូខេហើយនេះអូខេមួយហ្នឹងពេលដែលខ្ញុំបង្កើត mark in បង្កើត mark out ហើយខ្ញុំចង់ឲ្យវា play តែក្នុងចន្លោះ mark in និង mark out ហ្នឹងទេអញ្ចឹងខ្ញុំចុចលើនឹងមួយអូខេពេលដែលវាដល់ចំណុច mark out ហ្នឹងគឺវាឈប់តែម្ដងវាអត់ទៅមុខទៀតទេអូខេពេលយើង play មកគឺមកដល់ចំណុច mark out នេះគឺវាឈប់អូតូអូខេឃើញទេអញ្ចឹងយើងទៅមើលមួយទៀតអូខេចានេះមួយចុចអូខេអញ្ចឹងពេលដែលខ្ញុំសូម clear នេះចេញសិនអញ្ចឹងពេលដែលខ្ញុំបង្កើត mark ខ្ញុំបង្កើតការចំណាំនេះចុចនេះមួយចុចនេះមួយអូខេអញ្ចឹងពេលដែលខ្ញុំចង់អូខេខ្ញុំចង់មកចំណាំមកទី2នេះខ្ញុំឈរនៅលើ mark ទី3នេះចឹងខ្ញុំចង់ឲ្យ mark ទី2អញ្ចឹងខ្ញុំចុចអានេះមួយមកចុចមកវា load មក mark ហ្នឹងហ្មងចុចអានេះមួយទៀត load មកចំណាំទី1អូខេចុចអានេះទៅទី2ចុចនេះទៅទី3អូខេចឹងយើងមកស្គាល់មួយចំនួនទៀតអានេះយើងស្គាល់អស់ហើយចឹងមកស្គាល់អានេះមួយទៀតអូខេហើយនេះពេលដែលយើងសុំលុបមកចេញសិនអូខេចឹងខ្ញុំ clear អានេះចេញអញ្ចឹងយើងមកដឹងពី tool នេះ playback នេះអញ្ចឹងកាលណាដែលខ្ញុំសូមបង្កើតប៉ុណ្នេះ mark in mark out អញ្ចឹងខ្ញុំចង់ឲ្យវា play តែចន្លោះប៉ុណ្្នឹងប៉ុន្តែ play មកដល់នេះហើយវានឹង auto ត្រឡប់មក play ចុះ play ឡើងអូខេអញ្ចឹងខ្ញុំចុចលើអាហ្នឹងមួយហើយចុច play មកចាំតែខ្ញុំសូមដាក់ play តិចឲ្យវាយូរអូខេពេល play ចប់វារត់មកក្រោយវិញអូខេអញ្ចឹងនេះជាតួនាទីរបស់វាអូខេហើយនេះសម្រាប់ដាក់ frame វាអូខេពេលចុចទៅនេះបន្ទាត់អូខេអានេះសម្រាប់បិទពេលដែលយើងដាក់ effect ញ៉ៃយើងចង់បិទវាសិនអាហ្នឹងយើងដាក់អាហ្នឹងមកដល់ខ្ញុំឧទាហរណ៍វីដេអូខ្ញុំខ្ញុំដាក់ color ដល់ slate ចឹងអូខេអញ្ចឹងបើខ្ញុំចង់ឲ្យវីដេអូរបស់ខ្ញុំមកភាពដើមវិញអញ្ចឹងខ្ញុំត្រូវការបិទ effect វាអូខេអញ្ចឹងខ្ញុំគ្រាន់តែចុចអានេះមកវានឹងបិទ effect វាអូខេខ្ញុំចុចបើកវិញ color ចូលវិញមិនថាតែ effect color តែ effect គ្រប់បែបយ៉ាងពេលដែលយើងបើកអាហ្នឹងមកគឺវាបិទ effect ហើយអូខេអញ្ចឹងដូចជាអស់ហើយអញ្ចឹងជាមានតែប៉ុណ្្នឹងទេខ្ញុំសូម reset ទៅអូខេអញ្ចឹងយើងចូលទៅមេរៀនទី2អូខេចំណុចទី2គឺការបង្កើត speed ឬក៏ធ្វើឲ្យវីដេអូ slow ជាងមុនអូខេវីដេអូដើរយឺតជាងមុនអញ្ចឹងខ្ញុំសូមដោះឲ្យចេញសិនអូខេខ្ញុំសូមទាញវីដេអូមួយចូល
ខ្ញុំយកវីដេអូបដាលនេះខ្ញុំចាប់ទេអូខេឥឡូវយើងបលូតវាវិញតិចមកដាក់វាធំតិចអូខេអញ្ចឹងយើងដើម្បីបង្កើត speed ឬក៏បន្ថយ speed នៃវីដេអូយើងមានពីរប្រភេទអូខេអញ្ចឹងទី1ខ្ញុំសូមបង្ហាញវិធីទី1យើងចុច mouse ស្ដាំមកហើយយកពាក្យ speed duration អូខេអញ្ចឹងសិនជាចង់ឲ្យវីដេអូហ្នឹងយឺតជាងមុនអញ្ចឹងយើងដាក់50មកដាក់50 select អូខេវីដេអូហ្នឹងយឺតជាងមុនប៉ុន្តែបើយើងចង់ឲ្យវីដេអូហ្នឹងយឺត speed duration យើងដាក់200ចុចអូខេវីដេអូហ្នឹងយឺតអូខេឃើញហើយអញ្ចឹងហើយវិធីទី1ខ្ញុំសូមឲ្យវាមកធម្មតាវិញអូខេវិធីទី2ដើម្បីតម្លើង speed បន្ថែម speed និងធ្វើឲ្យវាយឺតអញ្ចឹងយើងត្រូវទៅ add អានេះមួយចុចកូនសោនេះបើសិនជាយើងអត់មានឃើញសញ្ញា fx នៅលើវីដេអូរបស់យើងនេះអញ្ចឹងយើងចូលកន្លែងកូនសោចូលកន្លែងនេះ so fx ដល់គេអូខេចុចគ្រីសវាមកនេះវាឃើញសញ្ញានេះឃើញសញ្ញាហ្នឹងយើងចុច mouse ស្ដាំមកអូខេយើងថែម repeating អញ្ចឹងយើងចូល speed អូខេអញ្ចឹងវាឃើញបន្ទាត់មួយនេះបន្ទាត់ដើម្បីតម្លើង speed និងតម្លាក់ល្បឿនតម្លើងល្បឿនអូខេអញ្ចឹងយើងចូលកន្លែងpen tool នេះមកឬក៏ចុចអក្សរ shortcut អក្សរ P អូខេចុចមកយើងចង់ឲ្យវាយឺតកន្លែងណាឬក៏លឿនកន្លែងណាឡើយខ្ញុំចង់ឲ្យយឺតកន្លែងពេលដែលវាយនេះពេលដល់កន្លែងហ្នឹងយើងយឺតអូខេចេញសុំប៉ុណ្ណេះ select កន្លែងហ្នឹងហើយមកដល់វាផុតឲ្យវាលឿនចាំមកវាលឿនវិញអូខេប៉ុណ្ណេះចឹងខ្ញុំ select កន្លែងនេះមួយទៀតអូខេចឹងយើងបែកវាមកអូខេអញ្ចឹងយើងចូលកន្លែង select tool វិញមកហើយទាញវាតម្លាក់ឲ្យវាយឺតអូខេយឺត 20% អូខេអញ្ចឹងយើងចុចលើវាមួយដើម្បី select អានេះមកឲ្យវាមើលទៅ smooth អូខេចាំមើល play sound អញ្ចឹងពេលតែពេលមកដល់កន្លែងបាយហ្នឹងគឺវាយឺតតែអូខេចាំមើល fucking ហើយខ្ញុំចង់ឲ្យពេលដែលដាក់ត្រូវម្ដាយទៅវាយឺតវា slow ខ្ញុំយកពីនេះអញ្ចឹងខ្ញុំឈរកន្លែង pen tool នេះទៀតមក select ដល់ត្រឹមហ្នឹង select អូខេចុចអក្សរ H ដើម្បីសេរីនេះចុចអក្សរ H មកអូខេហើយចុចអក្សរ V វិញឬក៏យើងយកមកចុចកន្លែងនេះក៏បានអូខេហើយតម្លាក់វាខ្ញុំតម្លាក់ប៉ុណ្ណឹងអក្សរ H ដើម្បីសេរីវាអក្សរ V ខ្ញុំតម្លាក់តិចទៀតឲ្យវាយឺតអូខេហើយខ្ញុំចាប់ទីអានេះវាបែកចេញពីគ្នា
ចាប់ទេឲ្យបាយចេញគ្នាមកអូខេខ្ញុំដាក់ឲ្យ smooth អូខេតោះចឹង play អ្នកគ្នាដល់ឡើយនេះជឿអូខេអញ្ចឹងរបៀបប្រើប្រាស់ speed direction យើងបានដឹងហើយអញ្ចឹងចូលទី3គឺការបំបែកវីដេអូនិងសំឡេងឲ្យចេញគ្នាអូខេអញ្ចឹងខ្ញុំមានវីដេអូមួយដែលជាប់ជាមួយសំឡេងមកអូខេអញ្ចឹងវីដេអូនេះគឺវាមានសំឡេងមានទាំងសំឡេងមានទាំងវីដេអូអូខេអញ្ចឹងពេលដែលខ្ញុំចង់លុបបើយើងអត់ទាន់ដោះ link ខ្ញុំចង់លុបសំឡេងខ្ញុំចុចទៅអត់ទេវាចេញដើរទាំងពីរអញ្ចឹងខ្ញុំចុចលុបគឺវាទៅទាំងអស់អូខេអញ្ចឹងដើម្បីលុបតែសំឡេងបានឬក៏លុបតែវីដេអូបានយើងមកស្ដាំនៅវាមកចូលនេះ unlink ចុចកន្លែងហ្នឹងមកអូខេអញ្ចឹងយើង select មើលគឺវាបំបែកគ្នានេះវីដេអូផ្សេងសំឡេងផ្សេងហើយយើងអាចទាញវាចេញពីគ្នាបានហើយអូខេយើងអាចទាញចេញគ្នាបានអញ្ចឹងបើខ្ញុំឧទាហរណ៍ខ្ញុំចង់លុបសំឡេងចោលអូខេខ្ញុំលុបចោលទុកតែវីដេអូដើម្បីយកសំឡេង background ផ្សេងមកដាក់អូខេអញ្ចឹងវារួចរាល់ហើយមានតែប៉ុណ្្នឹងទេអញ្ចឹងក្រោយពីចប់មេរៀននេះហើយនឹងមេរៀនមុនខ្ញុំស្គាល់ថាយើងបានចូលច្រើននឹងដឹងហើយបានស្គាល់នឹងចេះប្រើប្រាស់ដូចជា soft panel project panel នេះ soft panel project panel program panel និង timeline និងស្គាល់ tool មួយចំនួននេះដូចជា tool នេះ tool កន្លែង soft panel tool កន្លែង program panel អូខេបានស្គាល់និងចេះប្រើប្រាស់វាអញ្ចឹងមេរៀនបន្ទាប់ជឿនឹងសិក្សាអំពីការដាក់ effect និងសិក្សាពី control panel នេះនិងtitle ដើម្បីដាក់ចលនានៅលើ title ចលនាលើវីដេអូរបស់យើងនិងដាក់ effect វីដេអូរបស់យើងឲ្យកាន់តែមានភាពទាក់ទាញអូខេអញ្ចឹងដើម្បីបានទទួលវីដេអូក្រោយទៀតសូមជួយចុច like subscribe ដើម្បីទទួលបានវីដេអូថ្មីហើយអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ